សួស្តីលោកអ្នកបងប្អូនទាំងអស់គ្នាសូមស្វាគមន៍នៅភាពកក់ក្ដៅនៅថ្ងៃនេះរបស់បងប្អូនចូលរួមទស្សនាជាមួយយើងនៅថ្ងៃនេះដោយយើងមិនបានចាប់អារម្មណ៍ឬក៏ភ្លេចខ្លួនពាក់កណ្ដាលខែ8បានកន្លងផុតទៅហើយទោះបីបងប្អូននៅប្រទេសអាហ្វ្រិកឬក៏អឺរ៉ុបឬក៏នៅក្នុងអាស៊ីឬក៏នៅក្នុងអាស៊ីបូព៌ាឬក៏កន្លែងណាមួយសូមស្វាគមន៍នៅភាពកក់ក្ដៅដែលបងប្អូនចូលរួមក្រុមជំនុំអនឡាញរបស់យើងនៅថ្ងៃនេះខ្ញុំចង់អធិដ្ឋាននៅថ្ងៃនេះពីព្រោះខ្ញុំជឿជាក់ថាព្រះអង្គគឺជាព្រះសពតិឲ្យយើងមានសេរីភាពព្រះអង្គជាព្រះសពតិឲ្យយើងនឹងមានសេរីភាពពីច្រវាក់ដែលចងហុំព័ទ្ធនៅក្នុងជីវិតរបស់យើងនឹងមានសេរីភាពពីអ្វីមួយដែលព្រះអង្គជាព្រះបានឲ្យយើងក្នុងនាមយើងជាគ្រីស្ទបរិស័ទជាព្រះសង្គ្រោះនៅក្នុងជីវិតរបស់យើងខ្ញុំជឿជាក់ថាអរិយសាតាំងវាព្យាយាមដាក់នៅគម្រោងការរបស់វាយ៉ាងណាដើម្បីឲ្យយើងទទួលបាននូវជីវិតដែលអាក្រក់បំផុតប៉ុន្តែថ្ងៃនេះមិនមែនគ្រាន់តែយើងស្ដាប់នៅព្រះបន្ទូលទេប៉ុន្តែយើងទទួលនៅព្រះគុណរបស់ព្រះអង្គជាព្រះដោះយើងឲ្យមានសេរីភាពនេះជាមូលហេតុថាថ្ងៃនេះមិនមែនបងប្អូនចូលរួមដោយការចាយដន់នោះទេទោះបីជាលើកទី1ឬក៏បងប្អូនកំពុងទៅចូលរួមជាមួយក្រុមគ្រួសារសូមអធិដ្ឋានជាមួយគ្នាអរព្រះបិតាអើយក៏សូមថ្វាយពេលវេលានៅថ្ងៃនេះថ្វាយជីវិតរបស់ទូលបង្គំទៅកាន់ព្រះម្ចាស់នៅថ្ងៃនេះអរគុណដែលព្រះអង្គជាព្រះបានយាងមកដើម្បីដោះអស់អ្នកដែលជាប់ជាឆ្លើយមានសេរីភាពអស់អ្នកដែលពិការបានមើលឃើញព្រះម្ចាស់យើងអរគុណដែលព្រះអង្គគឺជាព្រះតែងតែឲ្យយើងមានសេរីភាពចេញពីគុកនៃភាពងងឹតនៅក្នុងជីវិតរបស់យើងព្រះអង្គឲ្យគឺសូមអធិដ្ឋាននៅថ្ងៃនេះសូមឲ្យព្រះអង្គជាព្រះបានប៉ះពាល់យើងខ្ញុំទោះបីយើងខ្ញុំនៅទីណាក៏ដោយកំពុងតែចូលរួមនៅថ្ងៃនេះដែលយើងកំពុងតែមានគំនិតគិតច្រើនរញ៉េរញ៉ៃមែនទែននៅក្នុងជីវិតប៉ុន្តែសូមឲ្យព្រះបន្ទូលព្រះអង្គជាព្រះបានដោះលើដីដែលមានជាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនខ្ញុំពិតជាចង់ចាយព្រះបន្ទូលនៅថ្ងៃនេះជាព្រះបន្ទូលខ្លីលោកអ្នកបងប្អូនព្រះអង្គសពតិគំនិតរបស់យើងព្រះអង្គចង់បានគំនិតរបស់យើងមានន័យមិនថាព្រះអង្គទ្រង់សពតិចង់បានគំនិតរបស់យើងជាការពិតណាស់ព្រះអង្គដឹងពីគំនិតយើងរួចទៅហើយមុនពេលយើងគិតត្បិតនៅក្នុងព្រះគម្ពីរទំនុកដំកើងចំពោះ139ខ2ដល់ខ4បានចែងនៅព្រះអង្គពេលទូតបង្គំបំពង់អង្គុយពេលណាទូតបង្គំក្រោកឈរព្រះអង្គទ្រង់ស្វែងយល់ពីគំនិតរបស់ទូតបង្គំរួចទៅហើយពីចម្ងាយព្រះអង្គជ្រាបពេលដែលទូតបង្គំធ្វើលោកអ្នកបងប្អូនព្រះអង្គជាព្រះបានស្គាល់យើងយ៉ាងច្បាស់នៅក្នុងជីវិតយើងខ្ញុំទទួលស្គាល់ថានៅក្នុងរដូវកាល COVID-19 នេះមានប្រទេសជាច្រើននៅតែជាប់គាំងរយៈពេល76ខែចុងក្រោយនេះហើយខ្ញុំជឿជាក់ថារឿងមួយដែលលំបាកនៅក្នុងជីវិតរបស់យើងមានគំនិតពីរដែលខ្ញុំចង់គិតទៅកាន់លោកអ្នកបងប្អូនពេលខ្លះយើងមានគំនិតច្រើនពេកអំឡុងពេលដែលយើងមានពេលដ៏លំបាកនៅផ្ទះហើយពេលដែលយើងគិតរញ៉េរញ៉ៃច្បាស់មិនច្បាស់លាស់បែបនេះធ្វើឲ្យអារក្សវាបានដាក់នៅគំនិតដែលខុសឆ្គងនៅក្នុងជីវិតរបស់យើងធ្វើឲ្យយើងភ័យខ្លាចធ្វើឲ្យយើងព្រួយបារម្ភមួយទៀតយើងមានគំនិតគិតច្រើនមែនទែនយើងបានគិតអំពីគំនិតផ្សេងឬក៏យើងចំអែតវិញ្ញាណរបស់យើងចំអែតគំនិតរបស់យើងដោយការមិនត្រឹមត្រូវយើងមិនមែនគ្រាន់តែអាននៅព័ត៌មានដែលកំពុងកើតឡើងប៉ុន្តែយើងសូមផ្ដោតអារម្មណ៍ទៅលើព្រះបន្ទូលល្អជាជាងយើងគ្រាន់តែអានព័ត៌មានដែលយើងភ័យខ្លាចប៉ុន្តែផ្ទុយទៅវិញយើងស្ដាប់ព្រះបន្ទូលដែលយើងសេចក្ដីគិតទទួលស្គាល់ថាយើងជួបនៅភាពតានតឹងយើង stress យើងមានបញ្ហាអំឡុងពេលដែលយើងនៅដាច់ពីសង្គមដោយសារ COVID-19 19នេះដែលធ្វើឲ្យយើងជួបនៅបញ្ហាជាច្រើនគំនិតជាច្រើនដែលអារក្សវាបានដាក់មកក្នុងគំនិតរបស់យើងជាច្រើនធ្វើឲ្យយើងចាប់ផ្ដើមមានជាតិពុលនៅក្នុងការគិតរបស់យើងធ្វើឲ្យយើងគិតរញ៉េរញ៉ៃនេះគឺជាការកុហកបងប្អូនពេលខ្លះយើងគ្រាន់តែគិតថាអូគ្រាន់តែខ្ញុំគិតតែខ្ញុំគ្រាន់តែមានគំនិតណាខ្ញុំមិនទាន់ស្ដែងចេញសកម្មភាពណាខ្ញុំមិនទាន់និយាយចេញណាខ្ញុំមិនបានធ្វើឲ្យណាអ្នកជួយចាប់ឯណាបាទនេះជាការកុហកមួយដែលអារក្សបានប្រាប់តែយើងគ្រាន់តែគិតអាក្រក់តែយើងមិនទាន់បានធ្វើឲ្យអាក្រក់ឯណាត្បិតនៅក្នុងព្រះគម្ពីររ៉ូមចំពុក12ខ2បានចែងថាមិនត្រូវយកតម្រាប់តាមលោកីនេះឡើយត្រូវទុកឲ្យព្រះអង្គម្ចាស់កែប្រែគំនិតរបស់បងប្អូនឲ្យទៅជាថ្មីទាំងស្រុងវិញដើម្បីឲ្យបងប្អូនចេះពិចារណាមើលថាព្រះជាម្ចាស់សពហាតីនឹងអ្វីខ្លះនៅអ្វីដែលល្អនឹងគប់ហាតីនៅគ្រប់ពេញលក្ខណៈនៅក្នុងជីវិតរបស់យើងបងប្អូននិយាយពាក្យថាគិតបាទគំនិតសូមនិយាយថាគិតបាទគិតមិនមែនគ្រាន់តែគិតរឿងទូទៅរឿងនិយាយពីគំនិតដែលយើងគិតដែលវាប៉ះពាល់នៅក្នុងជីវិតរបស់យើងបងប្អូនជាការពិតណាស់ការគិតវាអត់ខុសទេប៉ុន្តែបើយើងគិតមិនត្រឹមត្រូវធ្វើឲ្យយើងជួបនៅបញ្ហានៅក្នុងជីវិតរបស់យើងម្នាក់ក្នុងនាមយើងជាអ្នកណាត្បិតនៅក្នុងព្រះគម្ពីរបានចែងថាគំនិតរបស់យើងគិតតាមផាតីរបស់ព្រះជាម្ចាស់នឹងធ្វើឲ្យយើងគិតអ្វីមួយដែលត្រឹមត្រូវនៅក្នុងព្រះនេតរបស់ព្រះអង្គជាព្រះគំនិតរបស់លោកអ្នកបងប្អូនមានឥទ្ធិពលមែនទែនការសមាសម័យរបស់លោកអ្នកបងប្អូនពិតជាសមាសម័យមែនទែនត្បិតព្រះអង្គគឺជាព្រះសពតិនឹងប្រើនៅគំនិតនិងការពិចារណានិងការសមាសម័យរបស់យើងដើម្បីឈោងចាប់នៅអនាគតដែលព្រះបានមានសម្រាប់យើងប៉ុន្តែបងប្អូនអារក្សក៏វាមកដើម្បីបំពុលនៅគំនិតរបស់យើងការគិតដែលនិយាយអារក្សមិនមែនមកយើងមកហើយ
យើងនឹងធ្វើឲ្យអ្នកមានបញ្ហាបាទគំនិតរបស់រយៈវាមិនមកដោយគំនិតធ្វើឲ្យយើងភ័យខ្លាចដូចជាសម្លេងខ្មោចនោះទេប៉ុន្តែគំនិតមួយចំនួនជាគំនិតដែលយើងគិតខ្លួនឯងដែលយើងអនុញ្ញាតឲ្យកិច្ចការងារដែលមិនត្រឹមត្រូវធ្វើឲ្យយើងគិតនៅក្នុងគំនិតរបស់យើងលោកបងប្អូនខ្ញុំលើកទឹកចិត្តនៅថ្ងៃនេះអ្វីដែលយើងធ្វើយើងថ្វាយគំនិតចិត្តគំនិតយើងទាំងស្រុងទៅកាន់ព្រះម្ចាស់ដូចជាយើងបានថ្វាយជីវិតរបស់យើងទាំងស្រុងទៅកាន់ព្រះម្ចាស់ពេលដែលយើងនិយាយអំពីការថ្វាយជីវិតរបស់យើងទៅកាន់ព្រះម្ចាស់យើងចោះចូលយើងចាត់ចែងឲ្យបានល្អហើយយើងបានរៀបចំដាច់ដライដើម្បីព្រះអង្គជាព្រះបានប្រើប្រាស់ជីវិតរបស់យើងថ្ងៃនេះយើងចង់បានថ្វាយនូវគំនិតការគិតរបស់យើងទៅកាន់ព្រះម្ចាស់បងប្អូនអ្វីមួយដែលខ្ញុំចង់ឲ្យបងប្អូនគិតគំនិតមួយដូចជារូបភាពមួយពាក្យមួយដែលជាសេចក្តីពិតដែលយើងមិនអាចបំលែងបានគឺគំនិតដែលមកពីព្រះអង្គជាព្រះត្បិតបងប្អូនត្រូវដឹងថាបងប្អូនមិនមែនជាទាសកររបស់គំនិតដែលយើងបានគិតនោះទេបងប្អូនមនុស្សជាច្រើនគេបានអនុញ្ញាតឲ្យគំនិតទាំងឡាយនោះបានដឹកនាំជីវិតគេធ្វើឲ្យគេចាប់ផ្ដើមខ្លាចជាទាសករនៃការគិតរបស់គេធ្វើឲ្យគេមានអារម្មណ៍ថាគេស្គាល់ទោសពេលគេគិតមិនត្រឹមត្រូវគេមានអារម្មណ៍ថាជាបន្ទុកគេមានអារម្មណ៍ថាដូចជាវាចិត្តទោសហើយខ្ញុំគិតអានឹងច្រើនមែនទែនបងប្អូននៅថ្ងៃនេះព្រះបន្ទូលព្រះអង្គជាព្រះបានយាងមកដើម្បីបំបែកនៅការស្គាល់ទោសនិងធ្វើយើងធ្លាក់ចូលនៅក្នុងជីវិតរបស់យើងនៅថ្ងៃនេះបងប្អូននឹងមិនហិតបងប្អូនមិនមែនជាគំនិតដែលបងប្អូនគិតនោះទេបងប្អូនគឺជាសំណប់ចិត្តរបស់ព្រះអង្គជាព្រះយើងមិនមែនជាទាសកររបស់គំនិតដែលយើងបានគិតនោះទេបាទយើងអត់គិតថាអូបាទគំនិតហើតើឲ្យគំនិតនេះអត់ល្អសោះគំនិតនេះគំនិតអាក្រក់ហ្មងគិតនេះគិតញ៉ៃញ៉ៃបងប្អូនយើងមិនបាច់និយាយអំពីគំនិតដែលខុសឆ្គងពេលខ្លះគំនិតដែលយើងនិយាយដូចជាគិតលីលាដែលមិនត្រឹមត្រូវគិតអំពីភាពរញ៉េរញ៉ៃគំនិតគិតអំពីដូចជាហៅពីមួយទៅមួយទៅបើគំនិតយើងគិតរញ៉េរញ៉ៃមែនទេលោកបងប្អូនបាទពេលខ្លះយើងត្រូវដឹងថាក្នុងជីវិតរបស់យើងបងប្អូនពេលដែលគំនិតចូលក្នុងខួរក្បាលរបស់យើងធ្វើឲ្យយើងចាប់ផ្ដើមគិតថាយើងជាគំនិតបែបហ្នឹងហើយបងប្អូនអនុញ្ញាតឲ្យគំនិតមួយចំនួនដែលវាចូលទៅមិនល្អឲ្យវាហើចេញពីខួរក្បាលយើងចេញវិញដែលយើងកុំគិតថាយើងមិនមែនជាទាសកររបស់គំនិតទាំងឡាយនោះទេបងប្អូនយើងសោកស្ដាយមែនទែនមានសាតាំងវានឹងព្យាយាមដាក់គំនិតដែលមិនត្រឹមត្រូវការបាក់ទឹកចិត្តការភ័យខ្លាចឬក៏មានបញ្ហារហូតដល់មនុស្សមួយចំនួនបានសម្លាប់ខ្លួនឬក៏ធ្វើអ្វីមួយដែលមិនត្រឹមត្រូវដោយសារគេមានអារម្មណ៍ថាគេស្គាល់ទោសខ្លួនឯងគេគិតថាការគិតដែលយើងគិតមិនត្រឹមត្រូវយើងប្រហែលជាមនុស្សអញ្ចឹងហើយបើយើងគិតតែយើងអញ្ចឹងហើយអញ្ចឹងយើងអាក្រក់ប៉ុណ្ណឹងហើយអញ្ចឹងបើយើងគិតអញ្ចឹងហើយធ្វើវាហ្មងទៅបើយើងគិតអញ្ចឹងហើយយើងស្ដែងចេញជាសកម្មភាពហ្មងបងប្អូនយើងមិនមែនទាសកររបស់គំនិតនោះទេទី2បងប្អូនគំនិតរបស់យើងវានឹងអាចคล้ายជាយើងបាទគំនិតរបស់យើងនឹងអាចคล้ายទៅជាយើងបងប្អូនមានន័យបែបណាទី1យើងគ្រាន់តែគិតទី1គិតម្ដងវាអត់អីទេបើយើងគិតវាម្ដងហើយម្ដងទៀតធ្វើឲ្យយើងមានបញ្ហានៅក្នុងព្រះគម្ពីរសុភាសិតចំពោះ23ខ7បានចែងថាពេលដែលមនុស្សបានគិតនៅក្នុងដួងចិត្តរបស់គាត់នឹងសម្រេចចិត្តតាមរបៀបដែលគាត់បានគិតបែបនោះឯងបងប្អូនបើសិនមកបងប្អូនចង់យល់បន្ថែមទៀតអ្វីដែលបងប្អូនគិតឥឡូវនេះយើងគិតម្ដងហើយម្ដងទៀតយើងគិតម្ដងហើយម្ដងទៀតយើងផ្ដោតអារម្មណ៍អំពីការគិតមួយនោះអ្វីដែលយើងគិតអំពីនោះវាធ្វើយើងមានអារម្មណ៍អំពីគំនិតដែលយើងគិតនោះបងប្អូនធ្លាប់បានជួបមនុស្សមួយចំនួនឬក៏បរិសុទ្ធស្ត្រីក៏ដោយអូខ្ញុំមកដឹងថាម៉េចខ្ញុំមានអារម្មណ៍ថាដូចជាមិនត្រឹមសូវសោះបាទលោកបងប្អូនអារម្មណ៍របស់យើងវាមានទម្ងន់ជាងការគិតរបស់យើងពីព្រោះពេលដែលយើងមានអារម្មណ៍អំពីរឿងនេះធ្វើឲ្យយើងចាប់ដើមមានការប៉ះពាល់អារម្មណ៍របស់យើងបាទពេលដែលយើងនិយាយអំពីអារម្មណ៍បងប្អូនអារម្មណ៍វាគ្រាន់តែជាដូចជាកូនឆ្កែមួយក្បាលដែលយើងកាន់ឆ្អឹងឲ្យវាទៅណាវាទៅតាមយើងវានឹងតាមយើងដោយសារឆ្អឹងដែលយើងឲ្យវាដូចគ្នាអារម្មណ៍របស់យើងបងប្អូនយើងទៅដល់ផ្លាស់ប្ដូរគំនិតរបស់យើងនឹងផ្លាស់ប្ដូរនៅអារម្មណ៍របស់យើងផ្លាស់ប្ដូរនៅគំនិតរបស់យើងអារម្មណ៍នោះវានឹងអាចនឹងដើរតាមយើងវិញបងប្អូនខ្ញុំលើកទឹកចិត្តនៅថ្ងៃនេះបងប្អូនសូមមិនកុំឲ្យនៅទម្ងន់ទៅកាន់អារម្មណ៍របស់យើងខ្លាំងពេកបាទបងប្អូននៅពេលនេះខ្ញុំអាចសម័យអំពីការគិតមួយដែលមិនត្រឹមត្រូវដូចជាកូនខ្ញុំគ្រោះថ្នាក់ចរាចរណ៍គិតថាអូរឿងអាក្រក់ដែលកើតឡើងសម្រាប់កូនខ្ញុំគាត់ខ្ញុំគិតទេណាគេកំពុងគិតអូខ្ញុំចាប់ដើមផ្ដោតអារម្មណ៍លើការគិតរបស់ខ្ញុំនោះហើយខ្ញុំចាប់ដើមគិតអំពីរឿងអាក្រក់នោះកើតឡើងកូនខ្ញុំតិចគ្រោះថ្នាក់ចរាចរណ៍ខ្ញុំមានអារម្មណ៍ថាมันល្អសោះខ្ញុំចំអែតនៅអារម្មណ៍ដែលមិនត្រឹមត្រូវនៅទឹកភ្នែកចាប់ដើមស្រក់ខ្ញុំចាប់ដើមនិយាយថាអូខ្ញុំហេតុអីបានទឹកភ្នែកខ្ញុំស្រក់ដោយមិនដឹងខ្លួនឥឡូវនេះទឹកភ្នែកពិតជាធ្លាក់មែនខ្ញុំដាក់ប្រេងកាឡាដើម្បីឲ្យទឹកភ្នែកនោះធ្លាក់នោះទេដោយសារអារម្មណ៍យើងមានមែនបងប្អូនអារម្មណ៍យើងពិតជាមានមែនប៉ុន្តែអារម្មណ៍របស់យើងគឺជាផលិតផលនៃការដែលយើងបានគិតមិនតែយើងគិតហើយបានយើងមានអារម្មណ៍ហើយយើងស្ដែងចេញបងប្អូនទី1យើងគិតបន្ទាប់មកយើងមានអារម្មណ៍បាទបន្ទាប់មកបើយើងមិនដោះស្រាយជាមួយអារម្មណ៍នឹងបានត្រឹមត្រូវឬក៏ដោះស្រាយវាឲ្យមានសុវត្ថិភាពអារម្មណ៍របស់យើងនឹងប្រែឲ្យយើងមាននៅ
បំណងចិត្តដែលមិនត្រឹមត្រូវបងប្អូនជាការពិតណាស់ពីយើងនិយាយពីថាបំណងចិត្តរបស់យើងនឹងចាប់ដើមមានកម្លាំងគ្រប់គ្រងលើជីវិតរបស់យើងនៅគំនិតមួយចំនួនដែលយើងអត់បានគិតត្រឹមត្រូវធ្វើឲ្យយើងមានអារម្មណ៍ដែលមិនល្អហើយធ្វើឲ្យយើងមានអារម្មណ៍ដែលមិនត្រឹមត្រូវនោះឯងបងប្អូនខ្ញុំមកទាន់សម្រាប់ចិត្តធ្វើអីណាក៏ខ្ញុំគិតតាប៉ុន្តែក្នុងចិត្តរបស់យើងគិតហើយយើងមានអារម្មណ៍ហើយយើងមានបំណងចិត្តយើងចង់ធ្វើហើយតែយើងមិនទាន់ទៅធ្វើបងប្អូនតើខ្ញុំអាចផ្លាស់ប្ដូរបំណងចិត្តខ្ញុំមិនមុនពេលយើងផ្លាស់ប្ដូរបំណងចិត្តយើងផ្លាស់ប្ដូរអារម្មណ៍របស់យើងតែយើងផ្លាស់ប្ដូរអារម្មណ៍ដល់របៀបណាផ្លាស់ប្ដូរគំនិតនៃការគិតរបស់យើងបងប្អូនពេលដែលយើងនិយាយអំពីបំណងចិត្តរបស់យើងវាសឹងតែយឺតពេលហើយពេលដែលយើងមានអារម្មណ៍អំពីកិច្ចការទាំងឡាយនោះនៅក្នុងព្រះគម្ពីរជេមចំពុក1ខ14បានចែងថាយ៉ាងនេះចិត្តអ្នកលោភលន់តែងតែបង្កើតអំពើបាបដល់ពេលអំពើបាបចម្រើនដល់កម្រិតរបស់ពួកគេហើយអ្វីដែលគេនឹងធ្វើឲ្យគេនឹងមានបញ្ហានៅក្នុងជីវិតឧទាហរណ៍ថាខ្ញុំកំពុងតែខឹងអ្នកណាម្នាក់ខ្ញុំកំពុងតែស្អប់អ្នកណាម្នាក់ខ្ញុំគិតថាបារម្ភអ្នកនឹងឬក៏ស្ដីអ្នកនឹងអត់ចូលចិត្តខ្ញុំទេខ្ញុំគិតម្ដងហើយគិតម្ដងទៀតខ្ញុំគិតអញ្ចឹងហើយខ្ញុំគិតអញ្ចឹងទៀតតែគេមិនចូលចិត្តខ្ញុំទេគេស្អប់ខ្ញុំហើយបន្ទាប់មកខ្ញុំមានអារម្មណ៍ថាមិនល្អសោះអំពីបុគ្គលនោះខ្ញុំចំអែតអារម្មណ៍ទាំងឡាយនោះបន្ទាប់មកខ្ញុំមានបំណងចិត្តមួយថាបាទជាការពិតណាខ្ញុំចង់ជារកឱកាសដើម្បីឆ្លើយតបទៅកាន់ម្នាក់នឹងវិញពីព្រោះខ្ញុំទប់យូរហើយអារម្មណ៍ខ្ញុំពុះ control ឥឡូវបំណងចិត្តខ្ញុំចង់ឆ្លើយតបជាមួយនឹងការប្រព្រឹត្តទៅវិញបងប្អូនពេលដែលយើងនិយាយអំពីបំណងចិត្តរបស់យើងឬក៏បំណងចិត្តនេះឯងដែលកំពុងតែដូចជាកំពុងតែចំអិនកំពុងតែក្តៅកគុកដើម្បីហៀបនឹងផ្ទុះហៀបនឹងចេញពីឆ្នាំងហើយដើម្បីធ្វើអ្វីមួយយ៉ាងដែលមិនត្រឹមត្រូវបងប្អូនបើយើងមិនដោះស្រាយគំនិតយើងមិនត្រឹមត្រូវអារម្មណ៍របស់យើងមិនត្រឹមត្រូវបំណងចិត្តយើងមិនត្រឹមត្រូវរហូតដល់យើងស្ដែងចេញជាសកម្មភាពត្បិតនៅក្នុងព្រះគម្ពីរជេមយ៉ាកុបចំពុកទី1ដល់ទី15ខ្ញុំអានម្ដងទៀតចិត្តលោភលន់តែងតែបង្កើតអំពើបាបលុះដល់អំពើបាបចម្រើនដល់កម្រិតហើយក៏បណ្ដោយឲ្យស្លាប់បងប្អូនបើយើងមិនប្រុងប្រយ័ត្នទេបាទគំនិតរបស់យើងនឹងអាចនាំឲ្យយើងស្លាប់ប៉ុន្តែគំនិតរបស់យើងក៏នាំឲ្យយើងមានជីវិតដូចគ្នាដែរបងប្អូននៅថ្ងៃនេះត្បិតនៅក្នុងព្រះគម្ពីរហ្វីលីបចំពុកទី4ខ8បានចែងយ៉ាងនេះជាទីបញ្ចប់បងប្អូនអើយសូមបងប្អូនគិតអំពីអ្វីៗដែលជាពិតនិយាយពីថាពិតនិយាយពីថាថ្លៃថ្នូរនិយាយថាថ្លៃថ្នូរនិយាយពីថាសុចរិតនិយាយពីថាបរិសុទ្ធគួរឲ្យស្រឡាញ់គួរឲ្យគោរពនឹងគំនិតណាដែលល្អឥតខ្ចោះគួរឲ្យកោតសរសើរបងប្អូននេះជាអត្ថបទខគម្ពីរមួយដែលជួយយើងឲ្យគិតប្រកបដោយជីវិតយើងគួរតែផ្ដោតអារម្មណ៍ផ្ដោតចិត្តរបស់យើងទាំងស្រុងទៅកាន់ព្រះបន្ទូលទាំងឡាយនោះគិតវាម្ដងហើយម្ដងទៀតនៅអ្វីដែលធ្វើឲ្យជីវិតយើងបានប្រសើរឡើងបងប្អូនគំនិតមួយអាចនាំយើងរកសេចក្តីស្លាប់គំនិតមួយទៀតអាចនាំយើងទៅកាន់ជីវិតដែលពេញបរិបូរណ៍បងប្អូននេះគឺជាមូលហេតុអ្វីដែលមនុស្សគិតគាត់នឹងខ្លាចជាគំនិតបែបអញ្ចឹងឬក៏គាត់ខ្លាចជាបុគ្គលបែបអញ្ចឹងបងប្អូនជាការពិតការគិតការសម្លាប់មនុស្សយើងគាត់គិតវាអត់ខុសទេប៉ុន្តែការគិតពោពេញដោយកំហឹងយើងមិនស្ដែងចេញជាសកម្មភាពយើងទៅសម្លាប់គេយើងជាប់ទោសហើយបងប្អូនជាការពិតណាស់បើយើងមិនដោះស្រាយជាមួយនឹងគំនិតអារម្មណ៍របស់យើងនិងបំណងចិត្តរបស់យើងនោះទេយើងនឹងស្ដែងចេញជាសកម្មភាពធ្វើឲ្យយើងជួបនឹងបញ្ហានៅក្នុងជីវិតនេះគឺជាអ្វីខ្ញុំចង់បញ្ចប់នៅថ្ងៃនេះចំណុចទី3បងប្អូនយើងត្រូវតែសម្អាតនៅគំនិតយើងជាចាំបាច់នៅក្នុងជីវិតរបស់យើងពេលដែលយើងមានគំនិតមកកាន់ជីវិតរបស់យើងបប្រាំងឲ្យទូបង្គំសំថ្មីគំនិតបើទូបង្គំទៅកាន់ព្រះអង្គម្ចាស់បងប្អូនសូមមិនគិតរឿងមួយប្រសិនបើបងប្អូនបានគិតថាគំនិតគឺជាយើងមានន័យថាយើងគួរតែថ្វាយគំនិតរបស់យើងទៅកាន់ព្រះអង្គម្ចាស់បន្ទាប់មកធ្វើឲ្យយើងខ្លាចជាអ្នកណាសម្រាប់គំនិតដែលយើងគិតយើងគួរតែថ្វាយទៅកាន់ព្រះអង្គម្ចាស់ត្បិតយើងទៅថ្វាយគំនិតរបស់យើងទៅកាន់ព្រះម្ចាស់ពីព្រោះគំនិតនោះនឹងនាំយើងទៅអនាគតហើយអនាគតដែលព្រះអង្គជាព្រះបានមានសម្រាប់យើងត្បិតនៅក្នុងព្រះគម្ពីរបានចែងអំពីប្រស្នាមួយអំពីបរមម្នាក់គាត់បានទៅនេសាទត្រីពេលគាត់បាននេសាទត្រីហើយគាត់បានគិតអំពីអ្វីមួយដែលព្រះជាបានធ្វើការក្នុងជីវិតគាត់បានប្រមូលត្រីមកគាត់បានវែកត្រីដែលមិនល្អគាត់បោះចោលគាត់ទុកត្រីដែលល្អដើម្បីបរិភោគបងប្អូនដូចគ្នាពេលគំនិតចូលមកកាន់ជីវិតរបស់យើងត្រូវតែឆ្លុះបញ្ចាំងអំពីគំនិតទាំងឡាយនោះបើសិនបើគំនិតនោះមិនល្អយើងត្រូវតែកវត្តវាចោលបើសិនបើគំនិតនោះល្អយើងត្រូវតែកវាទុកនៅក្នុងជីវិតរបស់យើងពីព្រោះដើម្បីទទួលបាននូវផលដែលល្អដែលចេញពីគំនិតដែលត្រឹមត្រូវបងប្អូនខ្ញុំលើកទឹកចិត្តនៅថ្ងៃនេះមាសសាតាំងវាកំពុងតែកវ៉ាល់យើងបើយើងមិនប្រុងប្រយ័ត្នទេ
វាដាក់នៅគំនិតដែលខុសឆ្គងមកកាន់ជីវិតរបស់យើងបងប្អូនវានឹងមិនមកដោយសម្លេងធ្វើឲ្យយើងភ័យខ្លាចនោះទេប៉ុន្តែអរិយវានឹងប្រើគំនិតរបស់យើងឲ្យយើងធ្វើអ្វីមួយដែលមិនត្រឹមត្រូវបងប្អូនជាការពិតណាស់យើងត្រូវតែសម្លៀងឬក៏សម្អាតនៅគំនិតរបស់យើងគ្រប់ពេលវេលាពេលដែលវាចូលមកកាន់ជីវិតយើងតើនេះល្អឬក៏មិនល្អត្បិតនៅក្នុងព្រះគម្ពីរ2កូរិនថូសចំពុកទី10ខ5បានចែងយ៉ាងដូចនេះនឹងគំនិតឆ្ងាញ់កន្ទ្រឿងទាំងប្រមាណដែលត្រូវរៀបរៀងមិនឲ្យស្គាល់ព្រះអង្គម្ចាស់យើងគៀប្រមូលចិត្តគំនិតឲ្យមកស្ដាប់ព្រះបន្ទូលរបស់ព្រះគ្រីស្ទវិញបងប្អូននេះគឺជាព្រះបន្ទូលមួយដែលលើកទឹកចិត្តយើងថាបើគំនិតអ្វីដែលឆ្មាំងឆ្មៃដែលរៀបរៀងយើងមិនឲ្យយើងស្ដាប់ព្រះបន្ទូលយើងបានទាត់វាចោលយើងបានក្រវត់វាចោលប៉ុន្តែអ្វីមួយដែលព្រះអង្គជាព្រះបានធ្វើការអស្ចារ្យមុនពេលដែលយើងអនុញ្ញាតឲ្យវិញ្ញាណគំនិតនោះមិនត្រឹមត្រូវកាន់ជីវិតរបស់យើងតើគំនិតនេះត្រឹមត្រូវអត់មុនពេលយើងស្ដែងចេញគំនិតនេះជាគំនិតរបស់ព្រះជាម្ចាស់មែនគំនិតនេះនឹងកសាងឲ្យមនុស្សបានល្អមែនគំនិតនេះធ្វើឲ្យយើងបានវិវត្តក្នុងជីវិតយើងមែនបើអត់មែនទេសូមចាក់ចេញពីយើងត្រូវតែស្វែងរកគំនិតដែលត្រឹមត្រូវហាក់បីដូចយើងនិយាយពីចំណុចទី3ថាយើងត្រូវតែសម្អាតគំនិតរបស់យើងតាមរយៈដូចជាទឹកចម្រោះទឹកអ្វីដែលមិនល្អវានឹងមិនអនុញ្ញាតឲ្យចូលតាមរយៈចម្រោះទឹករបស់យើងនោះទេដូចគ្នាអ្វីដែលមិនល្អយើងមិនត្រូវឲ្យមកកាន់គំនិតរបស់យើងនោះទេតើបងប្អូនតើគំនិតណាដែលបងប្អូនផ្ដោតអារម្មណ៍ទៅកាន់ដើម្បីឲ្យគំនិតនោះបានប្រសើរមិនមែនគាត់តែគិតអូគំនិតដូចជាពពកខុសទៅវិញទៅមកនៅលើក្បាលយើងនោះទេប៉ុន្តែយើងត្រូវសេចក្ដីគិតអំពីគំនិតដែលព្រះអង្គជាព្រះបានមានសម្រាប់យើងបើសិនមកបងប្អូនមិនប្រុងប្រយ័ត្នជាមួយនឹង filter ឬក៏ចម្រោះនៃខួរក្បាលនៃការគិតមកចូលមកកាន់ខួរក្បាលយើងនោះទេវានឹងដោះឬវានឹងចាក់ឬនៅក្នុងជីវិតរបស់យើងអ្វីដែលយើងគិតច្រើនបំផុតវានឹងចាក់គ្រឹះហើយវានឹងស្ដែងចេញជាអារម្មណ៍បន្ទាប់មកជាការបំណងចិត្តបន្ទាប់មកយើងស្ដែងចេញជាសកម្មភាពនេះគឺជាមូលហេតុដែលយើងត្រូវតែប្រុងប្រយ័ត្នមែនទែនក្នុងការដែលយើងតើមានអ្វីដែលយើងចំអែតនៅក្នុងគំនិតនិងវិញ្ញាណជាពិសេសនៅក្នុងខួរក្បាលរបស់យើងបាត់នៅក្នុងព្រះគម្ពីរបានចែងយ៉ាងច្បាស់ថាពេលដែលយើងនិយាយអំពីអ្វីដែលព្រះអង្គជាព្រះបានមានបន្ទូលមកកាន់យើងបងប្អូនមនុស្សមួយចំនួនបានគិតច្រើនពេកអំពីការគិតដែលមិនត្រឹមត្រូវឥឡូវនេះរវល់មែនតើអំពីគិតអំពីគំនិតទាំងឡាយនោះភ្លេចគិតអំពីគំនិតដែលត្រឹមត្រូវអំពីព្រះអង្គជាព្រះមានសម្រាប់យើងម្នាក់បងប្អូនព្រះអង្គទ្រង់មាននៅឫទ្ធិចេស្តាដើម្បីដោះយើងឲ្យមានសេរីភាពបងប្អូនគំនិតរបស់យើងប្រហែលជាកំពុងតែមានអារម្មណ៍ថាគំនិតយើងគិតផ្ដេសផ្ដាស់រញ៉េរញ៉ៃខុសឆ្គងគំនិតគិតអំពើភាពស្រាប់សារឬក៏អ្វីដែលមិនត្រឹមត្រូវនៅថ្ងៃនេះព្រះអង្គគឺជាព្រះមានអំណាចនិងចេស្តាដើម្បីដោះយើងឲ្យមានសេរីភាពបងប្អូនចង់មានសេរីភាពសូមអនុញ្ញាតឲ្យព្រះអង្គជាព្រះបានដោះយើងឲ្យមានសេរីភាពខ្ញុំចង់បញ្ចប់នៅថ្ងៃនេះដោយឲ្យបងប្អូនបានដឹងថាព្រះអង្គជាព្រះត្រូវការគំនិតរបស់យើងពីព្រោះព្រះអង្គចង់ឲ្យយើងបានគ្រប់គ្រងគំនិតបានល្អដើម្បីឲ្យយើងគិតអំពីអ្វីដែលព្រះគិតអំពីយើងដូចគ្នាដែរព្រះអង្គគិតអំពីយើងព្រះអង្គទ្រង់បានគិតអំពីយើងគ្រប់ពេលវេលាព្រះអង្គជាព្រះបានគិតអំពីគ្រប់យើងគិតអំពីជីវិតយើងគ្រប់ពេលបាត់នៅក្នុងព្រះគម្ពីរយេរេមីចំពុកទី29ខ11បានចែងថាព្រះអង្គទ្រង់បានស្គាល់នៅគំនិតរបស់ព្រះអង្គជាព្រះសម្រាប់យើងម្នាក់រួចទៅហើយនេះគឺជាព្រះបន្ទូលរបស់ព្រះអង្គជាព្រះគឺជាគំនិតដែលព្រះអង្គជាព្រះគិតអំពីយើងនៅសេរីភាពអំពីអនាគតនិងក្តីសង្ឃឹមនៅក្នុងជីវិតរបស់យើងម្នាក់បងប្អូនខ្ញុំលើកទឹកចិត្តនៅថ្ងៃនេះអ្វីទាំងអស់គឺវាចាប់ដើមដោយគំនិតរបស់យើងនៅក្នុងខួរក្បាលរបស់យើងម្នាក់បើសិនមកបងប្អូនមិនប្រុងប្រយ័ត្ននោះទេយើងអាចបានដឹងថាព្រះអង្គជាព្រះបានគិតអំពីបងប្អូនហើយនឹងខ្ញុំគ្រប់ពេលវេលាបងប្អូនមួយចំនួនបានគិតទៅព្រះអង្គប្រឆាំងមួយខ្ញុំហើយព្រះអង្គមិនយល់ព្រមនៅអ្វីដែលខ្ញុំកំពុងតែធ្វើបងប្អូនជាការពិតណាព្រះអង្គទ្រង់សពតិឲ្យយើងមាននូវសេរីភាពនៅមានសន្តិភាពនៅមានក្តីសង្ឃឹមនៅមាននៅអនាគតដែលល្អត្បិតនៅក្នុងព្រះគម្ពីរទំនុកដង្កើងចំពុកទី139ខ17បានចែងថាអោព្រះអង្គម្ចាស់អើយព្រះតម្រេះរបស់ព្រះអង្គជ្រៅជ្រះណាស់ហើយមានច្រើនកេរនីប្រសិនបើទូបង្គំរាប់ក៏រាប់មិនអស់ដែរព្រោះមានច្រើនជាងគ្រាប់ផ្សាច់ទៅទៀតបងប្អូនព្រះអង្គគឺជាព្រះមានអ្វីព្រះអង្គទ្រង់បានគិតអំពីលោកអ្នកបងប្អូនលើសពីអ្វីដែលបងប្អូនបានគិតទៅដល់ព្រះអង្គបានគិតអំពីយើងលើសគ្រាប់ផ្សាច់ដែលនៅតាមវាលខ្សាច់ទៅទៀតបងប្អូនបើព្រះអង្គបានគិតល្អអំពីលោកអ្នកបងប្អូនហើយហេតុអីបានបងប្អូនបានគិតអ្វីដែលអាក្រក់ចេញពីអ្វីដែលមនុស្សបានគិតមកកាន់ជីវិតរបស់យើងទៅវិញបងប្អូនព្រះអង្គទ្រង់បានបង្កើតយើងមកតំណាងឲ្យទ្រង់ផងទ្រង់ផ្ទាល់ព្រះអង្គទ្រង់សពហត្ថីឲ្យបងប្អូនទទួលបាននូវក្តីស្រឡាញ់ព្រះគុណនិងសេរីភាពនិងអ្វីគ្រប់បែបយ៉ាងសម្រាប់ជីវិតបងប្អូនហើយនឹងខ្ញុំហើយជាជំងឺ COVID-19 នេះកំពុងតែអង្គប់ចាប់
នៅគំនិតរបស់យើងជាច្រើនដែលមិនត្រឹមត្រូវហើយជាបងប្អូនគិតថាអូវាអត់ត្រឹមត្រូវទេក្នុងការគិតបែបនេះបងប្អូនវាអត់ទាន់យឺតពេលទេយើងត្រូវតែចម្រោះនៅគំនិតរបស់យើងដើម្បីឲ្យយើងទទួលបានអ្វីដែលល្អឲ្យចេញមកកាន់ជាបំណងចិត្តរបស់យើងនឹងសកម្មភាពចេញទៅកាន់ថ្វាយទៅកាន់ព្រះម្ចាស់វិញបងប្អូនបើយើងមិនប្រុងប្រយ័ត្នទេយើងនឹងធ្លាក់ទៅកាន់ជ្រៅម្ដងហើយម្ដងទៀតនៅក្នុងជីវិតរបស់យើងប៉ុន្តែនៅថ្ងៃនេះបងប្អូននៅថ្ងៃនេះទោះបីបងប្អូននៅទីណាក៏ដោយកំពុងតែចូលរួមខ្ញុំចង់លើកទឹកចិត្តបងប្អូននៅថ្ងៃនេះសូមបានក្រោកចោលឡើងបើអាចបានសូមបានដាក់ដៃលើគំនិតរបស់លោកបងប្អូនឬក៏ខួរក្បាលលោកបងប្អូននៅថ្ងៃនេះខ្ញុំចង់បងប្អូនអធិដ្ឋាននៅថ្ងៃនេះដើម្បីគណៈជាការស្ដែងចេញមួយក្នុងការយើងថ្វាយគំនិតរបស់យើងបើសិនបើនោះជាលោកបងប្អូនចង់ថ្វាយនៅគំនិតរបស់យើងទៅកាន់ព្រះម្ចាស់ចេញដល់គ្រប់គ្រងនៅថ្ងៃនេះបងប្អូនខ្ញុំលើកទឹកចិត្តនៅថ្ងៃនេះសូមសម្លឹងមើលមកខាងខ្ញុំមកផ្លែសិនមុនពេលបងប្អូនចូលគេងរៀងរាល់យប់អធិដ្ឋានអោព្រះបិតាទូលបង្គំសូមថ្វាយគំនិតរបស់ទូលបង្គំថ្វាយការសម័យរបស់ទូលបង្គំទៅកាន់ព្រះម្ចាស់បាត់2-3សកុងដែលយើងអធិដ្ឋានប៉ុន្តែយើងនឹងកោតសរសើរនៅលទ្ធផលដែលកើតឡើងខ្ញុំចាំបានខ្ញុំឲ្យប៉ូស្ទ័រចាំៃមកបានអធិដ្ឋាននៅពេលនោះយើងអត់ទាន់មាននៅក្នុងប្រទេសអូស្ត្រាលីទេយើងមាននៅក្នុងប្រទេសម៉ាឡេស៊ីក្នុងទីក្រុង KL នោះទេខ្ញុំដឹងថាយើងចង់មានឈ្មោះក្រុមជំនុំយើងថ្មីជាឈ្មោះមួយដែលល្អខ្ញុំព្យាយាមទាយទៅឈ្មោះនេះគិតថាឈ្មោះមួយនេះគួរឲ្យស័ក្តិសមសម្រាប់ឈ្មោះក្រុមជំនុំរបស់យើងខ្ញុំបានគេងខ្ញុំភ្ញាក់ឡើងពេលខ្ញុំភ្ញាក់ឡើងពីព្រមខ្ញុំមើលទៅកាន់មុខប្រពន្ធរបស់ខ្ញុំថា Kingdom City គេថា Kingdom City បានពាក្យដែលល្អដែលខ្ញុំបានងើបមកខ្ញុំលើកពាក្យថា Kingdom City ខ្ញុំអត់មានឃើញស្ដីសបិនមិត្តឬក៏អ្វីទេតែខ្ញុំថ្វាយទៅកាន់ព្រះម្ចាស់តាព្រះអង្គហើយទូលបង្គំទៅការឈ្មោះថ្មីសម្រាប់ក្រុមជំនុំរបស់យើងហើយខ្ញុំជឿជាក់ថានេះគឺជាអ្វីមួយដែលព្រះអង្គជាព្រះបានប៉ះពាល់ខ្ញុំបំឡងពេលខ្ញុំថ្វាយគំនិតរបស់ខ្ញុំបំឡងពេលខ្ញុំគេងពេលយើងភ្ញាក់ឡើងពីគេងពេលព្រឹកបងប្អូនទូលបង្គំសូមថ្វាយគំនិតរបស់ទូលបង្គំទៅកាន់ព្រះម្ចាស់ពេលយើងភ្ញាក់ឡើងយើងថ្វាយគំនិតរបស់ទូលបង្គំទៅកាន់ព្រះម្ចាស់នៅថ្ងៃនេះអោព្រះម្ចាស់ឲ្យទូលបង្គំសូមថ្វាយនៅគំនិតរបស់ទូលបង្គំមុនសិនគំនិតហើយបានយើងមានអារម្មណ៍ឲ្យបំណងចិត្តបានស្ដែងជាសកម្មភាពចឹងហើយបានយើងទៅថ្វាយគំនិតរបស់យើងមុនគេសូមមកដាក់ដៃលើក្បាលរបស់យើងនៅថ្ងៃនេះលើមុខរបស់យើងគំនិតរបស់យើងតំណាងឲ្យយើងនៅការគិតរបស់យើងនៅថ្ងៃនេះព្រះអង្គទ្រង់សពតិនឹងផ្លាស់ប្ដូរលោកអ្នកបងប្អូនព្រះអង្គទ្រង់សពតិនឹងប្រទានពរលោកអ្នកបងប្អូននៅថ្ងៃនេះព្រះបិតាឲ្យទូលបង្គំសូមអធិដ្ឋានអ្វីទាំងឡាយដែលជាការគិតដែលមិនត្រឹមត្រូវសូមដកវាចេញនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យថ្ងៃនេះព្រះអង្គគឺជាព្រះបានធ្វើការអស្ចារ្យសម្រាប់មនុស្សគ្រប់គ្នាដែលព្រះអង្គជាព្រះចង់ឲ្យគេមានសេរីភាពចេញពីការគិតដែលមិនត្រឹមត្រូវគិតដែលផ្ដេសផ្ដាសគិតដែលនាំឲ្យគេមហន្តរាយប៉ុន្តែសូមឲ្យព្រះអង្គជាព្រះបានប្រោះគេឲ្យទទួលបាននូវជីវិតមួយដែលប្រសើរព្រះម្ចាស់នៅថ្ងៃនេះត្បិតព្រះអង្គគឺជាព្រះមានគម្រោងការនិងមានអនាគតសន្តិភាពនិងអ្វីគ្រប់បែបយ៉ាងក្តីសង្ឃឹមដែលព្រះអង្គជាព្រះបានមានសម្រាប់យើងព្រះអង្គឲ្យសូមសម្អាតរាល់ទាំងអ្វីដែលអាក្រក់នៅក្នុងធុងចម្រោះនៃខួរក្បាលរបស់យើងនៅថ្ងៃនេះដើម្បីឲ្យយើងទទួលបាននូវគំនិតមួយដែលល្អនិងបរិសុទ្ធសម្រាប់ព្រះអង្គម្ចាស់ដើម្បីចងចាប់នៅអនាគតដែលប្រសើរដែលព្រះអង្គជាព្រះបានមានសម្រាប់យើងនៅថ្ងៃនេះព្រះម្ចាស់ក៏សូមអធិដ្ឋាននៅថ្ងៃនេះសូមឲ្យយើងបានគិតពិចារណាគ្រប់ទាំងគំនិតដែលចូលមកខួរក្បាលរបស់យើងសូមឲ្យយើងបានរិះគិតពិចារណាតាមរយៈធុងចម្រោះនៃខួរក្បាលរបស់យើងដែលប្រើប្រាជ្ញារបស់ពីព្រះអង្គជាព្រះបានឲ្យមកកាន់យើងដើម្បីយើងចាប់ដើមសាជាថ្មីនៅក្នុងជីវិតរបស់យើងក្តីស្រឡាញ់និងសេរីភាពនិងអ្វីៗទាំងអស់ដែលព្រះអង្គជាព្រះបានមានសម្រាប់យើងផ្ដល់នូវក្តីសុបិននិមិត្តផ្ដល់នូវបំណងចិត្តមហិច្ឆតាដែលល្អដែលព្រះអង្គជាព្រះបានមានសម្រាប់យើងជីវិតដែលអស់កលជានិច្ចក៏សូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន